កូនឆ្កែបានគិតថាមានរបស់អ្វីអាចវាហូបបាននៅក្នុងថង់ផ្លាស្ទិកនេះដូច្នេះវាពំទៅរកកន្លែងស្ងាត់មើលវាតើវានឹងធ្វើអ្វីទៀត